លោកអ្នកនាងជាទីមេត្រីផ្ទុះការភ្ញាក់ផ្អើលខណៈឪពុកសំសវណ្ណរៈប្រកាសកាត់កាលកូនប្រុសចោលអាយនាយបានថាលោកសំសវណ្ណរៈដែលជាតារាចម្រៀងពលលោកថ្មីកំពុងទទួលបានប្រជាប្រិយភាពខ្លាំងនាពេលបច្ចុប្បន្ននេះម្យ៉ាងវិញទៀតប៉ុន្មានឆ្នាំចុងក្រោយនេះតារារូបនេះឬតែទទួលបានការងារច្រៀងតាមកម្មវិធីផ្សេងៗ យ៉ាងច្រើនជាបន្តបន្ទាប់ហើយរាល់បទចម្រៀងរបស់លោកក៏មានអ្នកចូលចិត្តស្ដាប់ច្រើនផងដែរជាមួយគ្នានេះដែរទន្ទឹមនឹងឈ្មោះល្បីល្បាញថ្មីៗនេះមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលខណៈលោកឪពុកបង្កើតរបស់សំសវណ្ណរៈបានបង្ហោះរូបភាពរួមជាមួយនឹងសារសរសេរថាខ្ញុំបានសំសំអល់សូមប្រកាសកាត់កាលជាសាធារណៈថាកូនម្នាក់នេះលែងជាកូនខ្ញុំហើយចាប់ពីពេលនេះតទៅ ហើយក៏ឈប់ទទួលស្គាល់ជាកូនដោយសារកូននេះមិនស្ដាប់បង្គាប់ម៉ែឪចេះប្រមាថម៉ែឪបើថ្ងៃក្រោយកូននេះមានរឿងអ្វីទៅប្រព្រឹត្តខុសច្បាប់ខ្ញុំជាអាណាព្យាបាលមិនទទួលខុសត្រូវចំពោះមុខច្បាប់ឡើយថ្ងៃទី23ខែ3 2023នេះគឺជាការសរសេររៀបរាប់សម្ដីឪពុករបស់សំសវណ្ណរៈ គួរបញ្ជាក់ផងដែរថានេះគ្រាន់តែជាការបង្ហោះរបស់ឪពុកតារាចម្រៀងរូបនេះប៉ុន្តែលោកសំសវណ្ណរៈនៅមិនទាន់បានចេញមុខបកស្រាយលើរឿងរ៉ាវដែលបានកើតឡើងនៅឡើយនោះទេចាភ្ញាក់ផ្អើលខ្លាំងមែនទែនលោកសំសំអល់ដែលគេស្គាល់ថាគឺជាឪពុកបង្កើតរបស់លោកសំសវណ្ណរៈដែលជាតារាចម្រៀងដ៏ល្បីឈ្មោះមួយរូបបានបង្ហោះនៅក្នុងបណ្ដាញសង្គមប្រកាសថាកាត់កាលកូនប្រុសម្នាក់នេះចោល ដោយសារតែមិនស្ដាប់បង្គាប់ឪពុកម្ដាយថែមទាំងជេរប្រមាថទៀតមិនដឹងថារឿងនេះពិតឬក៏អត់នោះឡើយប៉ុន្តែលោកសំសវណ្ណរៈមិនទាន់ចេញមុខបកស្រាយឡើយចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនៅពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា